អូនចាប់បងជួយអត់ ងាប់ហើយសរសើរហើយកពស់ម៉ែពីដីនឹង friend អត់ដឹងដែរហឹងវីដេអូឡើងធំឡើងសង្ហានៅក្រៅឡើងប៉ុណ្ណឹង ខ្មៅម៉ែ មួយញីអីមក បើម៉ែមកតល់ហ្នឹងត្រូវអត់ ហ្នឹងហើយបងហ្នឹងហើយតើអូនទៅញ៉ាំអី ទៅម្នាក់ឯងទៅជាមួយឯងប្រាប់ថាអ្នកមានពេលមកមកតល់ឡើងកាចាឲ្យគេទៅជាមួយមិនហើយជឿដល់ដីទៀត អូនឯងមួយញីបងម៉េះឡាយបងមានតានេះ ប្រាប់ថាមានម៉ូតូទំនើបតែពេលមកម៉ូតូកាចាស់ហ្នឹង កុំទៅអាមើលគាត់ចាំមើលមើលថាមានឡានមានឡានចាំមើលឡានអីគេចាំមើល ជប់ ហែងថាសរសើរហែងមកជប់ហែងហ្នឹងហែងកណាមក គាត់ប្រាប់យើងថាគាត់ចេញមកឯតា អូហែងឈប់ជប់មកអត់ពីមុនណា យើងដែរជួបមកថតសខំមកគ្នាតាមទូរស័ព្ទ អូអត់ដែរជប់ខាងក្រៅណា អត់ហើយសង្សារយើងជាមួយស៊ូឌិនឌីអញ្ចឹង មែនវិញចង់ឃើញនេះ បើឃើញទៅហើយ ហេអត់តូចអញលឺថាងាយណាស់ណាជុំសាយមែន ហ្នឹងហើយស្អាតស្អាតណាស់ ចង់ងាយនឹងទៅជីគេ ជីម៉ូតូហ្នឹងហើយ ហើយមានម៉ូតូពីណាជី ទៅអើហើយចេះជីមក ហើយម៉ូតូអើយមានប៉ុណ្ណាមានតូកាចាស់ហ្នឹងហើយ ហ្នឹងហើយម៉ូតូចាំមក ហើយជីកាត់ដែរជប់ស្រីហ្នឹងអានេះ ជប់កើតលុយលុយគាត់មក បើចង់ជីបិចលុយអញយកអញខ្ចី cònលុយបើគេអា នេះម៉ូតូចាស់ម្នាក់ជីជុំសាយកាត់ដែរ ទៅមិនគេជីដែរ អស់ឡើងមកយ៉ាង ចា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  ចុចដេញទៀតហ่ะបាទអញដេកអើយហើយជីកាត់ដែរអី ជីកើត អាជីចឹង យេ ហេជួយអាថាជីជីម៉ូតូអី ទៅបានផងហើយ អឺអានេះចុះមកនេះហែងជន់អត់ដីផងជីម៉ូតូធ្វើម៉េចហើយចុះពេលឈប់សុំនោះម៉េច អញសង្សារអញទៅឲ្យ ចុះពេលឈប់បើគេចាប់អត់ទាន់ហើយមកងាប់អត់ហើយសបួរលេងទៅអញវិញ អត់អីទេ ទៅ អេនិយាយទៅម្នាក់ហ្នឹងមានអត់ ម្នាក់ហ្នឹងតាមខលប្រាប់យើងម៉ូតូក៏មានឡានក៏មានដែរប្រហែលជាអ្នកមានហើយម៉ូតូ អេ friend អឺ friend ម្នាក់នោះមែននោះវីដេអូហ្នឹងអឺ អូនចាប់បងជួយអត់ ងាប់ហើយសរសើរហើយកពស់ម៉ែពីដីនឹង friend អត់ដឹងដែរហឹងវីដេអូឡើងធំឡើងសង្ហានៅក្រៅឡើងប៉ុណ្ណឹង ខ្មៅម៉ែមួយមកឃើញសោះហ្មង មួយញីអីមក បើម៉ែមកតល់ហ្នឹងត្រូវអត់ ហ្នឹងហើយបងហ្នឹងហើយ ងាប់ friend ចឹងគេស្លាញ់ទៅរួចដែរនេះ ហេតែគាត់ប្រាប់ថាគាត់មានណា បងអ្នកមានណាទៅមានឡានទៅមានហើយ ហ្នឹងមែនម៉ូតូអ្នកមានហ្នឹងមែនងាប់ហើយមុតដៃមុតជើងអស់នេះងាប់ហើយស្តាក់ចាស់ទៅស្អងហ្នឹង បងឃើញថាមានណាស់ហើយមានអីក៏មានអីក៏មានមិនចេញមកអញ្ចឹង បងអ្នកមានហ្នឹងមួយដល់តូមដឹងហើយអានេះ022តើអើយទៅញ៉ាំអី ទៅម្នាក់ឯងទៅជាមួយឯងប្រាប់ថាអ្នកមានពេលមកមកតល់ឡើងកាចាឲ្យគេទៅជាមួយមិនហើយជឿដល់ដីទៀតបានហើយបោកខ្ញុំប៉ុណ្ណឹងបានហើយមកមុខម៉ូតូមុខមុខម៉ូតូហើយមុខនឹងដូចគ្នាអញ្ចឹង ដូចខ្លួនខ្លួនចឹងនេះម៉ូតូនេះដូចគ្នាហ្មងមុខដូចថេងដៃចឹងហើយចឹងដល់ដីទេហៅដល់មកភេទៅស៊ីអីទៀតហៅនាំវាទៅចូលឡានមែន អូនឯងមួយញីបងម៉េះឡាយបងមានតានេះ ហើយឆ្ងាយទៅតាក់តងអាប៉ែហ្នឹងប្រាប់ថាមានម៉ូតូទំនើបតែពេលមកម៉ូតូកាចាស់ហ្នឹង កុំទៅអាមើលគាត់ចាំមើលមើលថាមានឡានមានឡានចាំមើលឡានអីគេចាំមើលឡានទំនើបអីក៏អត់ ជប់ ក្រានមើលឡានណអញអើយអើយអីចៃអញអើយ អត់ខុសពីម៉ូតូទេ កាចាស់ហ្មងកាចាស់ដូចម្ចាស់វាអញ្ចឹង អូនជីឡានតាទៅទិញអីស៊ី អូយ friend ជីធ្វើទៅខុស credit យើងទេមើលរូបយើងផងយើងឡើងស្អាតដូចតែបសនេះជីឡានអីឡើងកាចាស់កាចាស់ចឹងអស់ខ្មាស់គេអស់ហើយ មកជឿហឡាននេះមិនឡានចាជឿឡានមកញ៉ាំអី friend អង្គុយណាអើនេះ អត់ទេជឿឬវ តបប្រាប់ឯងសង្សារអ្នកមានទៅពេលមកឡានក៏កាចាស់ម៉ូតូក៏កាចាស់ហើយទៅពេលអញជិះទៅបងមានកន្លែងអង្គុយនេះអញចាប់មែនណាព្រមថាអញ អូនទៅញ៉ាំអី ញ៉ាំអីក៏បានដែរឲ្យតែបានទៅដល់កន្លែងកុំឲ្យទៅខូចតាមផ្លូវទៅបានទេនេះ អីទេឡានបងថ្ងៃប៉ុន អេមិនទៅក្រោយចឹងបាច់ទៅមិនស្អីទេឡានអីមកក្រោយទៅមកក្រោយទៅមកចឹង friend ចេញមកឡាននេះถูกខបាយចឹងឡាននេះអត់ទៅមកក្រោយមកក្រោយមកក្រោយ វីដេអូនេះនាំមកជូនដោយកៅអីយិនសិនយ៉ាងធាសម្រាប់បងប្អូនដែលកំពុងតែជួបបញ្ហាចុកដៃចុកជើងចុកចង្កេះចុកសរសៃឈឺសន្លាក់ដៃសន្លាក់ជើងឈឺក្បាលវិលមុខនិយាយទៅកៅអីយិនសិនយ៉ាងធានេះអាចជួយបានបងប្អូនទាំងគ្នាបាទនិយាយទៅយើងឈឺកន្លែងណាយើងចុកកន្លែងណាយើងរយកន្លែងណាបើកកន្លែងហ្នឹងទៅអ្នកទាំងអស់គ្នាបាទនិយាយទៅបានធូរខ្លាំងមែនតើហ្មងនិយាយទៅគឺខ្ញុំប្រើជាប្រចាំអ្នកទាំងអស់គ្នាខ្ញុំចុកកន្លែងណាខ្ញុំរយកន្លែងណានិយាយទៅពេលដែលយើងធ្វើសកម្មភាពច្រើនដូចជាយើងធ្វើការច្រើននេះទៅយើងចុកសរសៃយើងចុកដៃចុកជើងនិយាយទៅយើងឈឺតាណាយើងបិទតាហ្នឹងទៅដឹងតែបានធូរច្រើនខ្លាំងមែនតើហ្មងដោយសារតែវាបែបដូចម៉ាស្សាអញ្ចឹងណាបងប្អូនទាំងអស់គ្នាអាចរកទិញកៅអីយិនសិនយ៉ាងធានេះតាមតំណាងចែកចាយទូទាំងប្រទេសបានអ្នកទាំងអស់គ្នាបាទនិយាយទៅភាគច្រើននៅតាមប៉ាម៉ាស៊ីតាមអីហ្នឹងគឺសម្បូរមែនតើអ្នកគ្នាបាទនិយាយទៅល្បីពេញស្រុកខ្មែរតែម្ដងកៅអីយិនសិនយ៉ាងធាណា។